ជាដំបូងនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកក្នុងសប្តាហ៍ថ្មីនេះហើយនេះខ្ញុំក៏សូមអរគុណចំពោះ Artist Cafe ដែលជាទីតាំងដ៏ស្អាតមួយជាពិសេសគឺជា franchise មកពីប្រទេសសិង្ហបុរីដែលបានផ្តល់ជាទីតាំងសម្រាប់ការថតក្នុងសប្តាហ៍នេះអរគុណក្នុងសប្តាហ៍នេះលោកអ្នកកញ្ញានៅបានជួបជាមួយវត្តមានរបស់តារាកិត្តិយសពីរឌួងដែលជាកំពូលតារាកំ្លែងពោពេញទៅដោយសមត្ថភាពនៅពេលនេះទៅជួបជាមួយពួកគាត់ទាំងអស់គ្នាដូចតទៅចាជំរាបសួរលោកពូក្រិនបងប្រំប្រៃចាជំរាបសួរអូនសុខសប្បាយអូមកតាមានទៅដឹងហ្នឹងឯងសាប់ដូចពីប៉ោកហើយឥឡូវហ្នឹងចាចុះលោកពូចាលោកពូក្រិនអត់រីកមានទេណានៅប៉ុណ្ណឹងដែរតែមានឡានកឡូហ្នឹងខ្ញុំរីកតែរីកទៅទៅអត់រីកចារីកមានតែក្រុមកពូគ្នាអត់រីកហ្នឹងហើយអរគុណច្រើនចាពីសាច់រីកចាតាគិប្រពន្ធណាហ្នឹងឥឡូវហ្នឹងតាគិហ្នឹងមកមនុស្សស្រីគេថាថាបាយតាគិណាកូនច្រើនកូនច្រើនដឹងច្រើនចាអរគុណនេះក៏បានខកពេលវេលាយូរសូមសាកសួរសំណួរតាក់ទងនឹងអ្នកតាគិតែម្ដងចង់សួរថាអ្នកតាគិគឺផ្ដាំឡើងសេនជីអាជីពជាអ្នកជាតារាកំ្លែងឥឡូវនេះយើងមានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់ទស្សនិកជនចង់ដឹងថាមូលហេតុអ្វីទើបឲ្យអ្នកតាគិខ្លាំងជាតារាកំ្លែងដូចសប្ដាហ៍ថ្ងៃនេះចាជំនាញដំបូងគឺខ្ញុំគឺជាអ្នកសម្ដែងល្ខោនបាសាយជាអ្នកសម្ដែងល្ខោនបាសាយហើយក៏ជាអ្នករាំរបាំចាព្រោះប៉ាម៉ាក់ខ្ញុំក៏មានក្រុមល្ខោនបាសាយប្រចាំចាដូច្នេះគឺខ្ញុំដឹងក្តីមកទាំងរៀនបដាលទាំងសម្ដែងបដាលជាអ្នករាំរបាំជាអ្នកសម្ដែងល្ខោនបន្ទាប់មកទីពេលដែលខ្ញុំធំឡើងទៅប៉ាខ្ញុំក៏ស្គាល់គ្នាជាមួយនឹងកុយចាលោកពូកុយចាកុយចាតែសំហៅបាកុយព្រោះធ្លាប់ហៅគាត់អញ្ចឹងរដោះខ្លួនចាគាត់ដូចជាពុកធំអញ្ចឹងណាអញ្ចឹងគឺខ្ញុំប៉ាខ្ញុំជាមួយនឹងបាកុយហ្នឹងគាត់ស្គាល់គ្នាអញ្ចឹងប៉ាគាត់ជាតារាសាហៅបាកុយហ្នឹងមកសម្ដែងហើយក៏ថ្ងៃមួយហ្នឹងបាកុយគាត់ឃើញខ្ញុំសម្ដែងកំ្លែងជាមួយគាត់ថ្ងៃហ្នឹងដោយសារតែខ្វះទួលឬជាបង្ក្រោតគាត់រវល់រវល់ទៅបាកុយអត់មានអ្នកសម្ដែងជាមួយក៏យកខ្ញុំសម្ដែងជំនួសបន្ទាប់មកតាំងពីថ្ងៃហ្នឹងមកក៏បាកុយក៏សុំខ្ញុំនឹងទៅប៉ានរបស់ខ្ញុំនឹងយកទៅសម្ដែងជាមួយគ្នាទៅបានចូលសិល្បៈកំ្លែងហ្នឹងចាជាមូលហេតុចានៅសុំកាតិចចូលយ៉ាងតាមរួនយើងថាប៉ាចែកលេខសៀកដូចអីផងអូក៏មានគាត់ដែរប៉ាខ្ញុំអ្នកលេខសៀកអ្នកលេខចែកកទេសរឿងកាត់កអាអណ្ដាតមកឈូហើយនឹងគាត់មកកាប់ Play ហើយគាត់អ្នកបង្កើតរៀបចែកកទេសចេះកាត់តកដែរចេះកាត់តកអីមិនចង់កាត់អីទៀតអត់ទេបើតោះទៅកាត់កទៅចង់កាត់កូនទេចេះកកាត់វាយតែមិនអីចាចាលោកពូក្រំវិញចាមូលហេតុអ្វីទៅឈានចូលដល់វិស័យសិល្បៈដូចសប្ដាហ៍នេះអញ្ចឹងបាទខ្ញុំមកពីមុនមកបាទទៅសម្ដែងនៅខាងអង្គការចាបាទចូលហាត់រៀននៅតាមអង្គការហ្វាពលិសិល្បៈនៅខេត្តបាត់ដំបងណាអូមកពីខេត្តតើមិនតន់មានអាជីពអីច្បាស់ល្អទេព្រោះខ្ញុំក៏ជាអ្នកនៅសុខសាយទីការអញ្ចឹងលក់ដូរអញ្ចឹងក្នុងផ្សារអញ្ចឹងលក់ដូរលក់ដែរបងពីពូលក់អូចាចាអូអ្នកលក់បន្លែអ្នកលក់បន្លែខ្លះមកក៏សើជាប់ពីពូឯងលក់បន្លែមកគេស្អាតមកឯងយើងជាប់អាហ្នឹងមកពីអីនេះជាប់ហ្នឹងមិនមកពីលក់បន្លែហ្នឹងអីអាហ្នឹងអេហ្នឹងមកពីអាសាថតពេកអូខ្ញុំមកសាថតតែមិនអត់ជាប់វាអត់ដល់ពេលហ៎ចាទៅពីលក់បន្លែយើងមានជីវិតដូចមានរបបប្រចាំខ្លួននៅខេត្តបាត់ដំបងបាទបាទមកភ្នំពេញបាទចាដល់ពេលហើយបានចូលនៅសាលាបាត់ដំបងទៅបានហាត់រៀនទៅនឹងមកទៅបានពួកខ្ញុំនៅសម្ដែងខាងសៀកខាងអីបន្ទាកនឹងខាងពួកសៀកនឹងគាត់លេងជាបច្ចេកទេសបន្ទាកនឹងគាត់ជាលេងរឿងលេងអីចឹងណាចាហើយបានបង្កយគាត់ចាក់តូឃើញទៅគាត់គាត់ចាចង់សួរលោកពូតិចដល់ពេលលោកពូតូអញ្ចឹងសម្ដែងសៀកសម្ដែងដល់តួអ្វីដែរគេចាប់លើកបោះឡើងបោះអរិយអរិយអត់លើកបោះចឹងលើកបោះទៅជុលអត់ដៃស្មាជើងឬក៏ទៅធ្លាក់អីចឹងចឹងហ៎ចាដូច្នេះហើយអត់មានកូនថាមានបច្ចេកទេសទៀតនៅក្នុងនោះពួកខ្ញុំគាត់ជាអ្នកនេះនិយាយថាខាងសាច់រឿងអីចឹងណាចាចាមិនជាបច្ចេកទេសទៀតទេតើលោកពូអាចសំដែងបានទេចេះសៀកចេះសៀកបោះខ្លួនអត់អរិយណោះគាត់យើងចូលរួមសំដែងចាចុះឃើញលេខសៀកឲ្យខ្ញុំមើលរដងហ៎អានោះសេសេអូអានោះក៏មានបច្ចេកទេសរូបមន្តខ្លួនគាត់ផ្ទាល់អូគាត់ចេះដៃវិលលះហាណាចឹងហ៎អូនឹងឲ្យមើលតើតើយើងចាប់អារម្មណ៍មើលណាມັນតន់លះហាមែនតើហ្នឹងហើយខ្ញុំបាត់កងដៃរញយដែរហ្នឹងជានេះគាត់លះហាណាគាត់កាន់លេងហើយគាត់ឲ្យយើងវិញចឹងតែសាវបើខ្លួនឯងលះហាណារឿងចឹងចឹងបើកែសម្ដែងរឿងស៊ីកទៅកែលេងនេះគឺជាមូលហេតុរបស់លោកពូក្រិនដែលឈានទៅសិល្បៈណោះលោកពូណោះចាអញ្ចឹងសួរតកតងនឹងបញ្ហាមួយទៀតក្រោយពីយើងបានមានឱកាសចូលសិល្បៈមកតើយើងបានឆ្លងកាត់អ្វីខ្លះហើយផលលំបាកនៅក្នុងការប្រឡូកក្នុងសិល្បៈហ្នឹងមានអ្វីខ្លះទៅ
វាពិបាកបាទតាការពុះដើរទៅតាមខេត្តឆ្ងាយឆ្ងាយអីចឹងបាទច្បងលោកចឹងយើងតើជាវាថាគេស្គាល់គេអីចឹងចាបើហើយជីឡានជីអីចឹងទៅទៅពីខេត្តមួយទៅខេត្តមួយដល់ហើយយប់អីចឹងចាបាទទៅចិត្តព្រឹងអីបានតដល់ដៃទីតាំងដែលយើងត្រូវសំដៅសំដៅចាចឹងផលលំបាកសម្រាប់លោកពូគឺគ្រាន់តែជាការធ្វើដំណើរមិនមែនតទៅនឹងការសម្ដែងផ្ទាល់តែម្ដងទេតែសម្ដែងផ្ទាល់ក៏គាត់មានផលប្រមាណដែរប្រហែលយ៉ាងឯមុនណាយើងក៏យកដាក់ក្នុងបាវដាក់ច្រកស្បោងអីចឹងអីចឹងណាអត់ទេមែនវាជាការប៉ាត់តែនេះគ្រាន់តែថាយើងចាំបាច់ទៅត្រូវសម្ដែងធ្វើម៉េចឲ្យបងប្អូនយើងបានសើចសប្បាយរីករាយអញ្ចឹងគឺដើម្បីបំរើអារម្មណ៍ទស្សនិកជនគឺត្រូវតើហ៊ានចំណាយវិញអញ្ចឹងទៅហើយប្រាប់យ៉ាងឯមុនលេងបក្សានអឺបក្សានមកគាត់យួរយួរក្នុងកត្រួយចុះបកុយអីញ៉ាំងពីមុនបកុយកថាដែរទូជឹងគាត់ស្រួលញ៉ាំងដល់ឥឡូវឡើងគីឡូពេកក៏ពិបាកញ៉ាំងអុំត្រូវជាងមុនត្រូវជាងមុនអូអូណែមើលសាច់តែនេះមកដោះអាវវិញខ្ញុំមើលក្បាលពូឡើងកង់ហ្មងពីមុនខុសគ្នាតាមមុននោះមកកូនខ្ញុំផ្ទះហ្មងនេះញ៉ាំខ្មាញ់ញ៉ាំក៏សាច់ស្ទះមកទៅមួយមើលអត់ដល់ពីការនេះយើងគាត់ឃើញទៅគ្រឹតជាថ្ងៃលេងឯងអូថ្ងៃលេងឯងតែមានតែប៉ុណ្្នឹងលោកពូណោះចាអរគុណច្រើនចាអរលោកអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីលោកអ្នកកញ្ញាទៅតែបានទទួលស្ដាប់ជាមួយនឹងបទសម្ភាសន៍ដែលមានអ្នកខ្ញុំនិងលោកពូក្រិនរួចជាបងប្រំប្រៃបន្តទៀតយើងសូមជាបន្តជាមួយនឹងការផ្ដល់នៅមតិយោបល់របស់បងប្រំប្រៃពីផលលំបាករបស់គាត់ក្នុងអាជីពជាអ្នកសិល្បៈជួបគ្នាក្នុងវគ្គក្រោយជាបន្តទៀតនេះសូមសួរតបងប្រិយម្ដងទៀតចាចឹងសូមបងរៀបរាប់ពីផលលំបាកនៅក្នុងការប្រឡូកជាអាជីពអ្នកកំ pl ែងនៅក្នុងវិស័យសិល្បៈរបស់ខ្មែរយើងចាអចំពោះខ្ញុំវិញបាននិយាយពីផលលំបាកនៅក្នុងការសម្ដែងជាសិល្បៈកំ pl ែងកំ pl ែងគឺផលលំបាករបស់ខ្ញុំខ្ញុំមើលមុខក៏ភ្លេចប្រោអស់ផលលំបាករបស់ខ្ញុំគឺពិបាកត្រង់ថាខ្ញុំទៅចូលសិល្បៈហើយជាពិសេសនឹងខ្ញុំចូលមកជាមួយនឹងក្រិនបង្កោតប្រសានម៉ៅបើកយអីចឹងសតើអ្នកមានបកសោសិល្បៈច្រើនឆ្នាំហើយសំខាន់គឺពួកគាត់សតើអាយុច្រើនជាងខ្ញុំទាំងអស់ចាហើយផ្លៃតែលើក៏ចែកឋានហើយចាពេលចូលមកគាត់ស្នាប់ហើយចាគឺថាខ្ញុំចូលមកហ្នឹងគឺដោយសារតែខ្ញុំប្របាកជាងគេគឺសារខ្ញុំក្មេងជាងគេមកក្នុងចំណោមក្នុងក្រុមផ្លៃរបស់បកយមិនណាដល់ខ្ញុំទូជាងគេណាសាមាមួយគេនិយាយពីរូបរាងមួយគេនិយាយពីអាយុដូចជាការខ្ញុំគោរពពួកឯងអញ្ចឹងណាហ្នឹងហើយហើយចំពោះផលប្រវត្តិបំផុតហ្នឹងគឺពេលដែលខ្ញុំត្រូវសម្ដែងទូម្ដាយឬក៏ទូយាយដូចជាពិសេសគឺម្ដាយបកុយខ្ញុំពិបាកខ្ញុំពិបាកពេលធ្វើម៉ាក់ពូកុយបាទចាពេលដែលធ្វើជាទូម្ដាយគាត់អាចនិយាយខ្លួនជាទូមនុស្សចាស់វាអត់សំខាន់ទេសម្រាប់ខ្ញុំព្រោះយើងត្រូវធ្វើម៉េចបំរើអារម្មណ៍ទស្សនិកជនឲ្យគាត់បានសប្បាយរីករាយជាមួយនឹងការសម្ដែងរបស់យើងប៉ុន្តែផលវិបាករបស់ខ្ញុំដូចជាខ្ញុំដើរទូម្ដាយជាម្ដាយមួយដែលអវិជ្ជាអសនធម៌ការនិយាយស្ដីមិនសមរម្យទៅលើកូនអញ្ចឹងខ្ញុំត្រូវប្រាប់ពីអសរុទៅលើគាត់ដូចជាអឺអានេះអានោះអីអញ្ចឹងណាចានោះផលវិបាករបស់ខ្ញុំដោយសារតែបាក់ច្រើនមែនតើអូខេនេះងាយស្រួលដល់លោកពូក្រិនម្ដងចង់សាកសួរតើតន់ជាមួយនឹងបញ្ហាផ្ទាល់ខ្លួនខ្លះចាគេថាលោកពូបើនិយាយពីតារាកំ pl ែងក្នុងប្រទេសកម្ពុជាគឺមានទូយល្អិតញយញយជាងគេតែម្ដងនេះញយញយទេអត់ទូយល្អិតណាស់អីញយញយទៅបានទៀតគាត់ចង់ថាម្រាមដៃម្រាមជើងពួកឯងនឹងទូជាងគាត់ទូជាងខ្ញុំណែញយញយចាខ្លួនទូយដៃជើងទូយទៅស្អីស្អីក៏ទូយដែរសំភារៈអីនេះប្រើប្រាស់ឲ្យក៏ទូយខុសគេខោវិជើងអីទៅនឹងរៀងហ្នឹងហើយតបពាក់ឲ្យកូនអីណោចាចង់ចង់សួរជំនួយសួរលោកពូតើតោះនឹងចិត្តរបស់ពូផ្ទាល់ពូដែរដល់ពេលយើងមានរូបរាងទូចចឹងតែថាយើងមិនមមតោះដូចគេចាលោកពូដែរទៅចិត្តនឹងខ្លួនឯងទេពីមុនមកធ្លាប់ទៅចិត្តទៅចិត្តបាទពូថាយើងអត់មានការលេងបាទអញ្ចឹងចាតែយើងទៅបានចូលសិល្បៈអញ្ចឹងទៅចាពេលដែលកំឡុងពេលទៅចិត្តហ្នឹងពីអាយុប៉ុន្មានដល់អាយុប៉ុន្មានដែរជាង10ឆ្នាំជាង10ឆ្នាំ
មកចាំមកទៅចិត្តឬក៏គេទីមើលចាំឆ្ងល់ខ្លួនឯងចឹងថាថាធំគេធំអស់ហើយព្រោះបើកាលខ្ញុំតែចាំតំបងគាត់ដល់ខ្លួនគាត់ចឹងឯងដល់គាត់យូរ12ឆ្នាំបាត់ភ័ក្រគាត់ដែលរៀនជាមួយគ្នានោះគេធំធំអស់គាត់ចេះឆ្ងល់ទេហើយឯងនឹងកាលថាធំគេដែរគេចាប់ដល់ទៅចិត្តខ្លួនឯងហើយតែមើលទឹកពីងហើយចាំមើលប្រាប់ទីមើលនឹងដូចទឹកពីងហ៎ទៅដូចទឹកពីងអឺដូចទឹកពីងវិញយ៉ាងណាចៃខ្ញុំចាប់ដាក់ទឹកពីងវាអត់ពេញអញ្ចឹងណាបាទសល់កាលថាយើងចេះដូចទៅវាគាត់ហើយមកបើគេចេះហក់ចេះលោតអញ្ចឹងណាហ្នឹងហើយប្រទូចំពីងគេចេះដល់បើនេះទឹកគេលែងដល់គាត់ដាក់ជើងអញ្ចឹងទៅក្បាលជាមួយនឹងមុនទៅពីងតែទៅពីងបាទស្គាល់អាក្រូពីងទៅដល់ពេលខ្ញុំចូលក្នុងពីងទៅវាកាលអាក្រូពីងហ្នឹងគ្រប់ដល់ហើយខ្ញុំព្រឹងអញ្ចឹងហើយពុកឡាក់ក៏ដើររត់ជុំវិញពុកក៏ដើរជុំវិញពីរកូនណាឃើញហើយក៏ចូលដោះដួលទឹកមិនណាឥឡូវបាត់កូនអូក្រុមហ្នឹងល្អទៀតលាក់ចូលពុកអាក្រុមហ្នឹងវាកន្លាត់បោះខោចិត្តល្អហ្មងណាពុកហោកូនតែចូលពីងបាត់ហើយហើយស្មោះមិនបានចេញបាទស្រ័យចូលជាគាត់ណាអូយគាត់បានក្រុមពីងមកឃើញព្រឹងក្នុងតែពេលហ្នឹងតែក៏ផាត់កូនណាពូអីផាត់កូនចាំចាំគេអូផាត់ចប់ហើយតាំងថ្ងៃហ្នឹងបាទត្រូវណាស់ចាអរគុណច្រើនសម្រាប់ការចាប់ផ្ដល់នៅបទសម្ភាសជីវិតតេតតងជាមួយនឹងជីវិតផ្ទាល់ខ្លួនក៏ដូចជាជីវិតនៅក្នុងសិល្បៈផងដែរចាអរគុណនេះសម្រាប់ពេលនេះនេះខ្ញុំសូមបង្ហាញអារម្មណ៍អស់លោកអ្នកមកជិតជាមួយនឹងវគ្គរបស់យើងមួយទៀតគឺជាវគ្គសំណួរក្តៅក្តៅដែលយើងហៅថា Hot Question សម្រាប់កម្មវិធី MM ចានៅក្នុងវគ្គនេះគឺជាការសួរសំណួរទៅកាន់អ្នកទាំងពីរដែលយើងវគ្គនេះជាសំណួរមួយបែបប្លែកបន្តិចចាអញ្ចឹងនេះខ្ញុំសូមសួរទៅកាន់លោកពូក្រិនមុនក៏បានដែរចាប៉ុន្តែនេះខ្ញុំនឹងសួរហើយផ្ដល់ចម្លើយទៅដល់លោកពូ3ហើយលោកពូអាចជ្រើសរើសមួយតែដាច់ខាតទៅត្រូវហ្នឹងពូណាអូខេចាអញ្ចឹងនេះខ្ញុំសូមសម្ដាំសួរតែម្ដងអាចារ្យសំណួរទី1សូមសួរថាបើសិនជាគេតម្រូវឲ្យលោកពូចាប់សំដំណេកជាមួយនឹងភេទទី3វ៉ាយទៅយចាផុសឡើងផុសហ៎ចាអូយអត់ទៅចាអរេមើលមើលមើលអរេអរេអរេកាយនេះកាយញ៉ាអមិរុអមិរុសំណួរអរេអមិរុវិញមើលប៉ុន្តែដឹងតែភេទទី3ស្អាតសង្ហាអញ្ចឹងណាលោកពូណាសង្ហាទៀតចាំមើលទៅចង់ឲ្យថាចង់ឲ្យយើងស្រឡាញ់តែម្ដងខ្ញុំដាក់តែមួយចាលំដាប់ A ក្រេត A ចាហូបពេកណាចាអញ្ចឹងលោកពូចង់ចាសំដំណេកជាមួយនឹងភេទទី3បែបម៉េចទី1ដោះរោមដងទ្រូងទី2ខ្ទើយដោះពុកមាត់សមុំទី3ខ្ទើយសាច់ដុំចាចាយកមួយណាដែរលោកពូយកមួយណា3ហ្នឹងខ្ទើយដោះរោមដើមទ្រូងទៅចាអរេចំណងចំណងជិះលោកពូមួយណាពងសមាសម័យអរំខ្ញុំពូដាច់ដូរទៅតាអូយមានដឹកទៅឡើងហុំហុំឈូងយកយកហុំឈូងអរគុណចានៅពេលសំណតសំណួរទីបន្តទៀតសំណួរទី2សួរថាបើសិនតែគេឲ្យលោកពូ $100,000ច្រើនមែនតើណាចាច្រើនខ្លាំងណាស់$100,000មិនតិចណាចាគេឲ្យលោកពូដល់មិនឡាតែកែសម្ផស្សចាតើលោកពូចង់កែសម្ផស្សទៅដូចជាណាទី1កែសម្ផស្សដោយលោកតិតវិជការទី2កញ្ញារូលីនទី3លោកអេវុថងចាអូសំយោនេះចាវិជការអូមិនបាញ់លោកតិតវិជការចឹងទេអត់ខ្ញុំដែរតែស្ដាយគាត់អូគាត់តែស្ដាយតិតវិជការហូណាតែស្ដាយថងណាដែរតែថងគាត់សម្ដីគាត់គាត់ចូលចិត្តសម្ដីបងតិតវិជការណានិយាយតាមតិតវិជការមកមកធ្វើបង្ហើបធ្វើបង្ហើបទីមើលទីមើលហើយបងយាយទីហោខ្ញុំខូនបងឯងបងឯងជួបបងដូចបងឯងជួបបងតិតវិជការអញ្ចឹងមើលទៅមើលទៅអើអូនណាមើលមកយាយឲ្យមើលមហាសៀវមិញមានណាអញទាំងងើអូយីទៅទៅតាមគេនេះអត់ទេគាត់ចូលចិត្តសម្លេងបងតិតវិជការសុខតូនណាស់អត់ជួបប្រខំអូណៃមើលយើងគាត់ចូលចិត្តបងតិតវិជការគាត់ចាសម្លេងគាត់ធំតែគាត់និយាយទៅសុខតូនចាអញ្ចឹងបើសិនជាគេផ្ដល់ថវិការដល់$100,000គឺលពូកែសម្ផស្សដោយលោកតិតវិជការចាឆ្លោះបរោយអរគុណទៅសំងតសំណួរទី3ជាបន្តសួរថាបើសិនជាមានក្រុមស្ទីលមួយក្រុមលពូមានរឿងមួយក្រុមស្ទីលចាដេញវាយនោះគេមិនខ្វល់ថាពូទុយឬធំទេតែតោះនេះគេចង់បាយបាយហើយខ្ញុំអត់មានគំនុំមួយណាអូទីហោតែហោលពូណាចាពេលហ្នឹងពេលលុយយាយប៉ាសពតសម្ដីគេទៅគេខឹងគេខឹងចាគេមិនខ្វល់ថាពូទុយទេពេលគេវាយចាយកប្រយ័ត្នអាហ្នឹងគេហៅមាត់អត់គម្របដូចដាក់អត់ឈ្នក់ចាពេលហ្នឹងលពូធ្វើមិនមែនទេដាក់ផោះចាំដល់ពេលគេវាយលពូធ្វើមិនទី1ត្រង់មកគេវាយទី2វាយគេវិញស្រាមស្រាមទេតើដៃជើងចាទី1ត្រង់មកគេវាយទី2ໄປគេវិញໄປគេវិញទី3ដាក់មេប្រយទៅហ្នឹងចា
មកដែរខ្ញុំលើទី3ចាទី3រត់ហ្នឹងចាចាំថាមិនបាញ់លេខជ្រៀកគេនោះតែពេលនេះមិនដាក់មេទីមកជ្រើចាបងបើសិនដាក់មេព្រោះគាត់អត់លុតអត់តនគេដែរមកទៅអរគុណចាដល់ពេលយើងងាកសំណួរ question របស់យើងសំណួរដែររបស់យើងទៅកាន់បងប្រឹងប្រែងវិញម្ដងចាបងទៅបានញ៉ាំមិញត្រៀមទេបងណាចានេះសួរសួរតែម្ដងអូនបានញ៉ាំមិញអីទៅតសំណួរចាសំណួរទី1សំសួរបងថាបើសិនជាគេមានកម្មវិធីប្រកួតប្រជែងតម្រូវឲ្យបងប្រគួរដើម្បីយករង្វាន់រាប់លានដុល្លារច្រើនមែនតើរង្វាន់ហ្នឹងទៀតចាសណា100,000ខ្ញុំរាប់លានហើយទីកាប្រគួតញ៉ាំទីហោទៅហោចាយទីហោចាសទីកាប្រគួតរបស់ញ៉ាំរបស់ថ្ងៃថ្ងៃហ្មងដែលពិភពលោកគេតែងតែចង់ញ៉ាំពួកគ្នាថ្ងៃនេះបងប្អូនរបស់ហ្នឹងណាតែខ្លះមានឱកាសញ៉ាំហីចឹងបងញ៉ាំឈ្នះគេឲ្យរាប់លានដុល្លារទៀតណែប្រគួតរាប់លានហ្នឹងទីហោទីហោទៅហោចាសតែពេលនេះបងចង់ចូលរួមប្រកួតញ៉ាំរបស់អីគេទី1ប្រកួតញ៉ាំដំថ្មទី2ប្រកួតបាយរោមជើងទី3ប្រកួតផឹកទឹកត្រីអូខ្ញុំយកបាយរោមជើងហ្នឹងអូឈឺហ៎បងអត់អីទេព្រោះខ្ញុំអត់មានរោមជើងហ្មងចាំយកបាយរោមជើងចាំយករោមជើងចាយកបាយរោមជើងអត់រោមទេអត់ឲ្យហើយរៀងខ្ញុំបោយបោយតែជើងស្អាតទៀតអត់មានមែនអត់មានរោមជើងអត់បោយទៀតជើងហ៎អត់មកតែខៃគេមិននិយាយពេញព្រោះទៅអញ្ចឹងហ៎ទាំងឯងគេអត់រោមឯរោមជើងណាគ្នាមានរោមភ្នែករោមចើមហ៎ចាស់ទៅមិនដូចទៀតណាច្រឡំរោមឃ្លៀកអត់រមៀនណាឃ្លៀកខ្លីបងអរគុណពេលនេះសូមបន្តសំណួរទី2ជាបន្តទៀតសួរបងប្រឹមប្រែងថាបើសិនជាបងចាមានឱកាសចេះទៅមុនកឲ្យបងប្រែកូឡាបងណាអុយប្រែកូឡាប្រែកូឡាតើបងចង់ចង់ប្រែខ្លួនឯងជាអ្វីទី1ប្រែកូឡាទៅជាមេកូទី2ប្រែកលាទៅជាឆ្នាំងបាយអគិសនីទី3ប្រែកលាទៅជាមនស្ងោអូប្រែកលាទៅជាមានអត្ថប្រយោជន៍ឆ្នាំងបាយនឹងគេដោតញុកដោតញុករហូតនឹងដូចហ្នឹងហ៎មែនអើយកោតទេឈឺណាជួនកាច់ឆក់ចាមកមកអីមិនដកទីម្ដងដល់បាយហ៎អីអត់ទៀងឯងកុំឯងកុំយកឆ្នាំងបាយមួយទៀតស្អីមនស្ងោចាមនស្ងោឯងមេកូឆ្ងាញ់ញ៉ាយកទឹកស្អីចាហ្នឹងគេញ៉ាំមួយថ្ងៃណាអូគេញ៉ាំខ្ញុំហ្នឹងគេញ៉ាំបងបងប្រែកលាទៅជាមុនស្ងោឲ្យគេញ៉ាំអូចាំខ្ញុំទៅជាមេកូយហើយមិនយកមេកូមេកូមេកូស្រូវក្រហមដាក់ប្រខិនចឹងហ៎ចាចាចឹងយកមេកូចាមេកូសុំតោះសុំទីបីទីបន្តទៀតសួរថាបើសិនជាគេតម្រូវឲ្យបងទៅតាមប្រច័ន្ទអូយឆ្ងាញ់ម៉េះនឹកកូនណាពេលហ្នឹងដូចថាយើងមានវេទមន្តណាយើងដូចជាវេទមន្តទៀតចាទេវសអញ្ចឹងបានឧទាហរណ៍ហ្នឹងឧទាហរណ៍ហ្នឹងណាមានបានទៅតាមប្រច័ន្ទតាបងចង់ទៅហ្នឹងដោយរបៀបណាចាទី1ជីទូអត់ជីទូទេស្រួលពេកអីចាទី1ជីកំត្រិចមីស៊ីលយូខ្ញុំថាចឹងចឹងតែមួយឆេះតិចចាទី2ឡោយអីអត់ទេយើងថាឆេះកៅឆេះអីទី2ជីអំបោះហោះជីម៉ោងងត់ចាទី3ជីជ្រូកហោះទៅមិនស្អាតជ្រូកទេមិនស្អាតជ្រូកអត់អីឲ្យជ្រូកវិញធំមៀតខ្ញុំមកជ្រូកប៉ុនគ្នាចាត្រូវយកជ្រូកយកជ្រូកជីទៅចាយកជ្រូកជីទៅជ្រូកឲ្យស្រួយខ្លាចគាត់វិញចាអញ្ចឹងវាអត់រៀនទៅខ្ញុំមកខ្ញុំមកបបាក់ឯងមិនបងយកជ្រូកវិញយកមីស៊ីលមីស៊ីលឆាប់ដល់ជាងអត់ទេមីស៊ីលអូម៉ាលោវាអត់ទៅដល់ឋានប្រច័ណ្ឌហ្នឹងវាធ្លាក់កដាលទឹកសមុទ្រអីមិនទៅលងអូនអីជ្រូកគ្រាន់តែសាច់ជុំកាយយើងអាចប្រើភាសាធ្វើនិយាយស្រាប់គ្នាបានអញ្ចឹងជីមបោទៅខ្លាចគេច្រឡំធ្មប់ចាឲ្យទៅឋានប្រច័ណ្ឌចង់ធ្វើអីឋានប្រច័ណ្ឌចាចង់ធ្វើអីមកគេកាំងគេធ្វើទៅគេមានអីធ្វើដែរនៅហ្នឹងបើអត់ដែរទៅដែរធ្វើការមើលធ្វើអីទៅទេតែមានមានភពជំនឿថានេះដឹងអីពូសន្តិសុខចាសន្តិសុខចង់សុខឯណាទៀតយាមមិនអរគុណច្រើនចាអរនេះកញ្ញាជាទីគោរពទីមិត្តរីគេថាវាក់សំណួរក្តៅក្តៅក៏បានដល់ទីចប់ចាតែពេលនេះសូមបារម្ភអរលោកអ្នកទៅទស្សនាជំនាញ trailer ថ្មីថ្មីដែលកំពុងតែចាក់ផ្សាយនៅក្នុងរោងភាពយន្តទាំងអស់គ្នាចាទស្សនាគ្នានេះដូចតទៅ In a sonar scan of the ocean floor heard by human ears Secret Krabby Patty formula. It's gone. Without it, there will be a great down of social order. To save their world, they must come out. What is this place? If you ate all that, you'd have enough energy to run around the whole world. Why is this sugar gonna wear off? The only way to stop a supervillain. Let's take him down. Is to become superheroes. I'm seeing a bright light. Is this better? Much. Thank you. The SpongeBob movie, Sponge Out of Water in 3D. Justice is best.
្វាគមន៍សាច់ថ្មីនៅក្នុងកម្មវិធីមានរបស់ខ្ញុំលោកអ្នកទៅតែបានទស្សនាជាមួយនឹងបទសម្ភាសន៍ខ្លីៗរបស់ខ្ញុំនិងលោកពូគ្រឿងរជាបងប្រឹមប្រៃតើអត់អីទេបងណោះចាជាធម្មតាលោកពូនៅផ្ទះជួយធ្វើអីដែរខ្ញុំចាចាប់អានសៀវភៅអានសៀវភៅហ៎សៀវភៅកុមារាកុមារីហ៎សៀវភៅរឿងអីគេធ្វើអីដែរប្លោមលោកអីចឹងដែរចាំឃើញច្រើនណាស់នៅផ្ទះចាហើយចូលចិត្តតែខ្ញុំឃើញវាច្រើនទៅដល់អត់ដែរគេវាយអានសៀវភៅហ្នឹងខ្ញុំឃើញសៀវភៅច្រើនដែរគេពួកឯងអានពេលដែលខ្ញុំទៅចំទៅពេលពួកឯងឈៀងចឹងអូឈៀងហ៎ទៅពួកជាឈៀងហ៎ខ្ញុំទៅដល់ហាត់រៀនអីចឹងអូឥឡូវរៀនឈៀងទៀតទៅពេលយើងទៅកម្មវិធីអីចឹងទៅខ្ញុំក៏មកឲ្យឈៀងអូបងខ្ញុំមិនដែលឃើញលពូឈៀងទេឥឡូវខ្ញុំចង់ឲ្យគេទយុឲ្យឈៀងតិចបានទេមើលឥឡូវពួកគាត់ឈៀងហ៎ទៅពេលយើងឈៀងទៅជុំគ្នាមើលរត់កំរត់ណាអត់រត់ទេពួកចាណាអូនៅឆាតតែធ្វើ play out ហើយគាត់ធ្លាប់តែឃើញលេងប្រៃហើយគាត់ដែរឃើញជាថាប្រិមិត្តដែរកំពុងទស្សនាជាមួយនឹងកម្មវិធីមួយអែងក៏ចង់ដឹងពីសម្លេងរបស់លោកពូនៅពេលគាត់ច្រៀងដែរព្រោះគាត់តែលេងប្រៃហ៎ឥឡូវនេះនេះគាត់ចង់ឮដែរចង់ឮខ្លាំងមែនទែនចាអញ្ចឹងលោកពូបកស្រាយតិចមកលោកពូណោះចាគាត់អីដែរឥឡូវបាត់កុំកាច់ពេកណាកុំកុំកាច់ពេកណាយ៉ាប់លេងយ៉ាប់លេងចាបើសាច់ច្រៀងទៅបងស្រីហ៎បងណាស់អាចជិះទៅបងស្រីហ៎អត់អរេឈានទៅពេលប្រពន្ធគប់ឯងទៅពេលហាត់ច្រៀងអីប្រពន្ធចេះប្រោមុនយ៉ាគាត់ច្រៀងមកណាស់អាចជិះទៅប្រពន្ធក៏គប់គប់អីហ៎អាចគប់ពេញប៉ោងអូចឹងហ៎ចាគាត់អាចគប់ពេញប៉ោងយករង្វាន់យកទៅកតាយកូនស្មានគប់កំបិតគប់អីមកអត់ទេប្រពន្ធគាត់ស្លូតចឹងហ៎ស្លូតចាឥឡូវនេះខ្ញុំរាប់ជូនលពូជិះតែម្ដងកាទៅបាត់ចានេះវិញមកកាច់ទៅអូយអូជិះទៅមានមីក្រូទៀតហ៎តាតាតាចាអញ្ចឹងទៅគាត់ឡើងទៅ play យន្តតែហើយទៅពូតាចឹងខ្ញុំរកជូនណា1 2 3ដល់ហើយទៀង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 ទៅ2 3ចា1 2 3អូនអើយកុំកាច់ពេកណាពេកប្តីមិនថាជីវ៉ាកុំខ្លាំងដៃពេកអូនអើយកុំកាច់ពេកណាឯប្តីមិនថាជីវ៉ាកុំខ្លាំងដៃពេកអាងអីអាងតែយំស្រែអាងអីអាងតែយំស្រែរឿងមិនឃើញនឹងភ្នែកចេះចេះយកឈ្នះបងព្រមព្រោះតាមែនព្រោះតាព្រោះហ្មងមកឃ្លីនេះតោះទៀតតែណាខ្លាំងបត់ហ្នឹងចាតែឈិតតោះទីមិនទេខ្លាំងបត់ហ្នឹងតរៀនចាតើប្រពន្ធជាសម្លេងល្អបត់ផងក៏ស្អីយានបានដែរណានោះគាត់ទៅសាបុខណាយសម្លេងលពូសម្លេងលះលះល្អចាមានតែគេអញ្ចឹងហាក់ទៅជាងអស់ពេលអាការអីលពូបាទអត់ផងអត់ទេណសម្លេងល្អប៉ះតែគេហៅទៅក៏ប្លែកដែរទៅជិះគាត់អត់ទេសម្លេងល្អថាធ្លាប់ធ្លាក់ចូលពីងអញ្ចឹងគាត់ធ្លាក់ចូលពីងអាពេលក្មោពីងក្របហ្នឹងគឺស្អីឈៀងតាមហ្នឹងទៅស្ទោពីងសម្លេងបាយមនុស្សអញ្ចឹងបាត់ថ្ងៃណាតើណែរហូតទៅស្រុកដែរទៅដាក់ແລະចូលពីមកថ្ងៃលោកជាងមរុដូចពីខុនចាអរគុណច្រើនលោកពូដែលបានផ្ដល់នៅសំនៀងដល់ពីរឿងនៅក្នុងកម្មវិធីមួយអែរបស់នេះខ្ញុំអរគុណជាងក៏មានមីក្រូទៀតចាអរគុណសិស្សនៃកញ្ញាជាទីគោរពនេះជាមិត្តរីសម្រាប់កម្មវិធីមួយអែគូសាប់ដល់នេះក៏បានមកដល់ទីបញ្ចប់ហើយជាដំបូងសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អរគុណនៃកញ្ញាហើយនេះគឺក៏សូមថ្លែងអរគុណជាមួយម្ចាស់ឧធំកម្មវិធីគឺ iSport iSport គឺជាប្រភេទនៃការដែលមានគុណវិបុលនាំចូលពីប្រទេសជប៉ុន iSport មានច្រើនពណ៌ច្រើន model សម្រាប់បំពេញតាមតម្រូវការរបស់អនុរាជកញ្ញាចំណុចពិសេសរបស់ iSport គឺមានលក្ខណៈពិសេសខ្លាំងណាស់ទោះបីជាត្រូវចូលទឹករហូតដល់ជម្រៅ100ម៉ែត្រក៏មិនមានបញ្ហាអ្វីទាំងអស់ហើយយើងមានការផ្តល់នូវបណ្ណធានារយៈពេល2ឆ្នាំទាំងគ្រឿងបន្លាស់និងសេវាកម្មផងដែរលោកអ្នកអាចធ្វើការជាឬក៏ទៅទស្សនាជាមួយនឹង showroom របស់ iSport តាមអាស័យដ្ឋានកាលនេះអរគុណចាបងខ្ញុំសូមអរគុណបងបងប្រប្រៃនិងលោកពូដែលបានផ្ដល់កិត្តិយសនៅក្នុងកម្មវិធីមួយអែមនៅក្នុងសប្ដាហ៍នេះបងណាចាយើងអត់មានពេលវេលាជជែកច្រើនដោយសារតែពេលវេលារបស់យើងមានកំណត់ចាចាហើយនេះខ្ញុំក៏សូមថ្លែងអរគុណជាមួយនឹងចា Artist Cafe ដែលបានផ្ដល់ជាទីតាំងសម្រាប់ការថតក្នុងសប្ដាហ៍នេះ Artist Cafe គឺមានបម្រើជូនជាមួយនឹងភេសជ្ជៈដូចជាកាហ្វេធៀនិងភេសជ្ជៈផ្សេងៗច្រើនទៀតតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង9យប់រួមជាមួយនឹងចាមុខម្ហូបឈ្ងុយឆ្ងាញ់ជាច្រើនលោកអ្នកអាចមកទទួលទាននិងចាទទួលយកភេសជ្ជៈបៃរីនៅក្នុង Artist Cafe ជារាល់ថ្ងៃផងដែរចាពីម៉ែសូមផ្ញើសារខ្លីៗជូនទៅដល់លោកអ្នកដើម្បីចូលរួមកັບបន្ថយនៃគ្រោះថ្នាក់ចរាចរណ៍ក្នុងប្រទេសរបស់យើងដូច្នេះសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទសូមសូមកុំបបោនៅពេលនេះជាខ្ញុំទាំង3អ្នកសូមអរគុណសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលបាយ